ុទ្ធបរិស័ទនិងបងប្អូនរួមជាតិជាទីមេត្រីលំដាប់តទៅនេះសូមអនុមោទនាស្ដាប់ព្រះធម៌ទេសនាដែលសម្ដែងដោយព្រះភិក្ខុពុទ្ធង្គលវង្សសុភ័ក្រជាមួយនឹងយើងខ្ញុំដូចតទៅមិនគោរពច្បាប់ចរាចរណ៍ណានឹងក៏តាក់តងរឿងកម្មនឹងដែរញាតិញោមមិនមែនមកពីថ្ងៃខែឆ្នាំនឹងតាមពិតណាថ្ងៃចូលឆ្នាំនឹងគឺជាថ្ងៃល្អថ្ងៃមង្គលថ្ងៃសិរីសួស្តីទេវតាឲ្យពរជ័យប៉ុន្តែបើទាស់តែយើងនេះណាយើងប្រព្រឹត្តនៅអបាយមុខប្រព្រឹត្តនៅអំពើបាបកម្មខ្សែគ្រឿងញៀនញាតិញោមផឹកគ្រឿងសង្វឹងណាផឹកគ្រឿងសង្វឹងបាបហើយញាតិញោមបាបដែរអ្ហ៎ពអណាចម្រើនពណាផឹកគ្រឿងសង្វឹងបាបដែរតាញាតិញោមហ្នឹងហើយកាលណាយើងប្រើប្រាស់គ្រឿងសង្វឹងប្រើប្រាស់គ្រឿងញៀនទៅហ្នឹងហើយបាត់បង់ស្មារតីបាត់បង់ការប្រុងប្រយ័ត្នណាបើកបរទៅណាលើសល្បឿនកំណត់ប៉ះពៀប៉ះទង្គិចគ្នាទៅណាមានគ្រោះថ្នាក់ស្លាប់ណារហូតណាបាត់បង់អាយុជីវិតហ្នឹងហើយនឹងព្រះសម្មាសម្ពុទ្ធសម្ដែងណាញាតិញោមឲ្យជឿទៅលើការងារឲ្យជឿទៅលើកម្មណាអំពើដែលយើងបានធ្វើទៅហ្នឹងជាអ្នកឲ្យផលច្រាស់ត្រឡប់មកយើងវិញណាដូចយើងចាប់ភ្លើងអញ្ចឹងយើងចាប់ភ្លើងយើងក្តៅយើងរលាកណាដែលយើងក្តៅយើងរលាកហ្នឹងដោយសារកម្មគឺការចាប់ភ្លើងរបស់យើងហ្នឹងដោយសារការកាន់ភ្លើងរបស់យើងនឹងឯងមិនមែនមកពីរឿងអីទេណាមិនមែនមកពីថ្ងៃខែឆ្នាំណាថ្ងៃណាក៏ល្អខែណាក៏ល្អឆ្នាំណាក៏ល្អដែរញាតិញោមឲ្យតែយើងធ្វើល្អណាញាតិញោមហ្នឹងហើយកុំឲ្យញាតិញោមមានការសង្ស័យថាទេចៅខ្ញុំគ្រោះថ្នាក់ហ្នឹងសង្ស័យតែមកពីទូលត្រៃកឋិនទេណាសង្ស័យតែមកពីថតរូប3នាក់ឯងមើលទៅណាញាតិញោមហ្នឹងហើយនៅស្រុកអាមេរិកកាំងស្រុកបារាំងស្រុកអង់គ្លេសអត់ដែលធ្វើបុណ្យកឋិនផងគង់តែមានមនុស្សស្លាប់ដែរញាតិញោមឃើញទេណាហ្នឹងគឺតាក់តងរឿងកម្មដែរណាចម្រើនពកម្មហ្នឹងមានអត្ថន័យទលំទលាយជ្រាលជ្រៅណាលោកចែកទៅពាក្យថាកម្មហ្នឹងណាមានតដ្ឋធម្មវេទនីយកម្មមានឧបបច្ចវេទនីយកម្មមានអបរបរាវេណាអបរាបរវេទនីយកម្មមានអហោសិកម្មណាលោកចែកទៅកម្មដែលត្រូវឲ្យផលណាពមានកាលមានពេលវេលាដែលត្រូវឲ្យផលទៀតនឹងញាតិញោមពុទ្ធបរិស័ទស្ដាប់ព្រះធម៌ឲ្យបានយល់ចូលចិត្តទៅញាតិញោមលែងជឿមង្គលភ្ញាក់ផ្អើលហើយលែងជឿអ្វីផ្ដេសផ្ដាសប្រាសចាកពីរឿងកម្មផលហើយចម្រើនពរដូចរឿងធ្វើអំពើល្អអញ្ចឹងញាតិញោមខ្លះទៅសួរថាបដាយជាគុណធ្វើបុណ្យថ្ងៃណាល្អណាញាតិញោមធ្វើបុណ្យកុសលនឹងមានរលោកគ្រូទាយមើលដែរញាតិញោមមានរលគ្រូទាយមើលទេចម្រើនពរធ្វើបុណ្យណាណាណាមានញាតិញោមខ្លះធ្វើបុណ្យទៅរលោកគ្រូទាយលោកគ្រូហើយលោកគ្រូខ្ញុំធ្វើបុណ្យថ្ងៃណាល្អខ្ញុំកើតថ្ងៃនេះខែនេះឆ្នាំនេះ
ហើយឲ្យវានឹងកើតថ្ងៃនេះខែនេះឆ្នាំនេះឥឡូវធ្វើបន់ថ្ងៃណាកុំឲ្យវាឆុងណាហើយលោកគ្រូគាត់ទាញប្រតិទិនមើលទៅចំថ្ងៃណាគាត់ទំនេរគាត់ថាអូធ្វើថ្ងៃហ្នឹងល្អអត់ឆុងទេណាថ្ងៃហ្នឹងខ្ញុំទំនេរណាអាហ្នឹងមកពីញាតិញោមពុទ្ធបរិស័ទហ្នឹងមិនយល់អំពីរឿងកម្មហ្នឹងឯងណាធ្វើល្អហើយបានផលល្អហើយមិនចាំបាច់រកគេមើលទេញាតិញោមណាដូចញាតិញោមធ្វើបុណ្យបច្ច័យ4ធ្វើបុណ្យកតញ្ញូជូនឪពុកម្ដាយអញ្ចឹងណាបងទៅរកលោកគ្រូទាយមើលលោកគ្រូអើយលោកគ្រូខ្ញុំធ្វើបុណ្យជូនឪពុកម្ដាយខ្ញុំថ្ងៃណាល្អណាត្រង់ធ្វើបុណ្យជូនឪពុកម្ដាយរកហៅទាយរកគ្រូទាយតែត្រង់មាតាបិតាចិញ្ចឹមកូនដូចជាអត់រកគ្រូទាយញាតិញោមណាញាតិញោមពេលកូនឈឺដែលរកគ្រូទាយឯងព្រោះមុននឹងយកទៅពេទ្យណាហ្នឹងហើយមុននឹងបំបាយដោះកូនមុននឹងភ្ងូតទឹកជូនកូនមានតែរកគ្រូទាយឯងថាលោកគ្រូណាតើខ្ញុំអាចបំបាយដោះកូនបានឯអត់ថ្ងៃហ្នឹងណាតើថ្ងៃហ្នឹងខ្ញុំអាចងូតទឹកឲ្យកូនខ្ញុំបានឯអត់ណាអត់ដែររកគ្រូទាយឯងញាតិញោមណាហ្នឹងហើយមិនមេត្តាបីតាចិញ្ចឹមកូនមើលថែកូនហ្នឹងអត់ដែលរកគ្រូទាយទេប៉ុន្តែដល់ទៅកូនចៅធ្វើបន់ជួនឪពុកម្ដាយរកគ្រូទាយណាថ្ងៃណាខែណាឆ្នាំណាធ្វើបន់ជួនឪពុកម្ដាយទៅល្អណាហេងរាសីឡើងហ្នឹងហើយនេះមកពីយើងមិនយល់ច្បាស់នៅក្នុងរឿងកម្មផលនឹងឯងជាប្រានពរអញ្ចឹងញាតិញោមពុទ្ធបរិស័ទស្ដាប់ព្រះធម៌ឲ្យយល់ចូលចិត្តញាតិញោមណាស្ដាប់ព្រះធម៌ឲ្យយល់ចូលចិត្តទៅឲ្យមានជំនឿនៅក្នុងកម្មនៅក្នុងអំពើនៅក្នុងការងាររបស់ខ្លួនដែលយើងបានធ្វើមកហ្នឹងណាមិនមែនអ្នកណាផ្ដល់សេចក្តីសុខផ្ដល់សេចក្តីទុក្ខមកឲ្យយើងទេសេចក្តីសុខសេចក្តីទុក្ខរបស់យើងហ្នឹងវាចេញពីកម្មចេញពីអំពើដែលយើងបានធ្វើហ្នឹងហើយចម្រើនពរហ្នឹងហើយដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាអំពីកម្មៈសទ្ធាហើយព្រះអង្គសម្ដែងអំពីវិបកសទ្ធាណាវិបកហ្នឹងស្រួលយល់ទេញាតិញោមវិបកសទ្ធាប្រែថាជំនឿទៅក្នុងផលរបស់កម្មណាយើងបានសេចក្តីសុខបានសេចក្តីទុក្ខក៏ព្រោះតែផលនៃកម្មរបស់យើងដែលបានធ្វើមិនមែនទេវតាព្រះឥន្ទព្រះព្រហ្មមិនមែនព្រះអាទិទេពណាផ្ដល់សេចក្តីសុខមកឲ្យយើងទេបានមកដោយសារកាយកម្មសុចរិតវាចីកម្មសុចរិតមនោកម្មសុចរិតនឹងឯងដែលហុចផលចេញមកជាសេចក្តីសុខសេចក្តីចម្រើនដល់យើងណាញាតិញោមរកស៊ីមានបានដោយសារការងារកសិកម្មពាណិជ្ជកម្មឧស្សាហកម្មញាតិញោមជាអាជីវករណាធ្វើអាជីវកម្មរកស៊ីលក់ចេញទិញចូលណាប្រព្រឹត្តនៅប្រយោជន៍បច្ចុប្បន្នជាឧត្ថានសម្បទាអរគ្គសម្បទាកល្យាណមិត្តតាសម្យជីវិតាទាំងអស់នឹងហើយដែលបានផលណាហុចផលមកឲ្យញាតិញោមបានទ្រព្យសម្បត្តិមានជីវភាពធូរធារញាតិញោម
ណាមិនមែនមកពីនាងបក់នាងបោយទេណាញាតិញោមញាតិញោមជឿនាងបក់នាងបោយទេចម្រើនពរនាងបក់នាងបោយនឹងបក់មកបានប្រាក់ដុល្លារមកចម្រើនពរហ្នឹងហើយប៉ះសិនបើបានប្រាក់ដុល្លារមែនអាត្មាគិតទិញ4-10យកមកបក់ចម្រើនពរហ្នឹងហើយបក់មកបានប្រាក់អឺរ៉ូបានប្រាក់ដុល្លារមកញាតិញោមណាហ្នឹងហើយទិញប្រគេនអនុថែដាក់មុខវត្តផងក្រោយវត្តផងបក់មកសិតតែដុល្លារហ្មងប៉ើងពីអឺរ៉ុបប៉ើងពីអាមេរិកកាំងមកណាអញ្ចឹងយើងត្រូវសិក្សាឲ្យបានយល់ច្បាស់ណាញាតិញោមពុទ្ធបរិស័ទដែលបានសេចក្តីសុខសេចក្តីចម្រើនហ្នឹងដោយសារផលនៃអំពើល្អញាតិញោមខំប្រឹងធ្វើទានខំប្រឹងរក្សាសីលខំប្រឹងស្ដាប់ព្រះធម៌ទេសនាគោរពមាតាបិតានឹងហើយជាហេតុនាំឲ្យបានសេចក្តីសុខវិបាកផលនៃអំពើល្អនឹងឯងហុចផលមកឲ្យញាតិញោមនឹងបានសេចក្តីសុខណាញាតិញោមកើតមកមានអាយុវែងហេតុអីបានជាមានអាយុវែងញាតិញោមមិនមែនមកពីរស់នៅភូមិទឹកនឹមនឹងបានអាយុវែងមិនមែនទេដោយសារញាតិញោមមិនសម្លាប់សត្វពីជាតិមុនមកណាពរដាក់ទៀននៅអាយុជីវិតរក្សាសិក្ខាបទបាណាតិបាតមិនសម្លាប់សត្វញាតិញោមកើតឡើងមានអាយុវែងណាពរហេតុអីបានជាអាយុខ្លីណាអាយុខ្លីនឹងវាមិនមែនមកពីនៅកន្លែងនឹងមិនមែនធ្វើផ្ទះបែរមុខទៅទិសខាងនោះបានអាយុខ្លីដេកដំណេកដាក់ក្បាលដំណេកទៅទិសខាងនេះខាងនោះបានអាយុខ្លីមិនមែនទេអាយុខ្លីមកពីយើងសម្លាប់សត្វដាច់សិក្ខាបទបាណាតិបាតពីជាតិមុនមកអ្នកឲ្យជឿនៅក្នុងវិបាករបស់កម្មជឿនៅក្នុងផលរបស់កម្មអញ្ចឹងញាតិញោមណាហេតុអីបានជាយើងមានរោគច្រើនមានជំងឺដំកាត់បៀតបៀនច្រើនថាមកពីយើងបៀតបៀនសត្វពីជាតិមុនមកបៀតបៀនសត្វណាក៏មិនសម្លាប់សត្វទេតែបៀតបៀនសត្វធ្វើទុកបុកម្នេញដល់សត្វផងទាំងពួងខុសដៃយកដៃខុសជើងយកជើងនឹងហើយខ្លោះគោខ្លោះកបីដល់អញ្ចឹងទៅកើតឫសដូងច្មោះដោះសាច់ច្មោះដោយអនុថែអញ្ចឹងណាហ្នឹងហើយដោះសាច់ច្មោះញាតិញោមហើយមហាថែក៏ដូចគ្នាដែរពីជាតិមុនមកមិនដឹងខ្លោះគោខ្លោះកបីអស់ប្រមាណទេណាហើយឫសនឹងដោះអនុថែនឹងដោះឫសតាំងពីក្នុងមុខញាតិញោមមើលបជ្រួយលោកណាទៅឲ្យប៉ែតគេកាត់ឯងទៅជាតិប៉ែតគេកាត់ឯងចម្រើនពរណាគេទាថ្លៃពេកត្រឡប់មកវិញដោយសារហេតុអីបានជាមានរោគច្រើនណាដោយសារពីជាតិមុនមកមានការបៀតបៀនសត្វធ្វើទុកបុកម្នេញសត្វអ្នកឲ្យយល់អញ្ចឹងទៅហៅថាវិបាកសទ្ធាជឿនៅក្នុងផលរបស់កម្មខ្លួនឯងកើតមកមានរោគនេះមិនមែនមកពីកើតឆ្នាំនឹងខែនឹងថ្ងៃនឹងម៉ោងនឹងបានវាមានរោគច្រើនឬថាមកនៅទឹកដីនឹងបានវាឈឺច្រើនមិនមែនទេមកពីវិបាករបស់កម្មផលនៃអំពើបាបផុចផលមកពោលគឺណាពោលគឺយើងបានដាំពូជសុខភាពមិនល្អឲ្យសត្វរងទុករងលំបាកពីជាតិមុនមកជាតិនឹងកើតមកមានរោគច្រើនញាតិញោមចង់មានសុខភាពល្អឯងចម្រើនពរលោកយាយចង់មានសុខភាពល្អចម្រើនពរសាធុហ្នឹងហើយ
ចង់មានសុខភាពល្អត្រូវចម្រើនធម៌មេត្តាករុណាញាតិញោមណាត្រូវអប់រំចិត្តចម្រើនចិត្តប្រកបដោយធម៌មេត្តាករុណារក្សាសីលណារក្សាសិក្ខាបទបាណាតិបាតឲ្យបានស្អាតឲ្យបានបរិសុទ្ធល្អកុំបៀតបៀនសត្វកុំព្យាបាទសត្វកុំធ្វើទុកបុកម្នេញសត្វញាតិញោមណាកុំខុសដៃយកដៃខុសជើងយកជើងឆ្កែឆ្មាជ្រូកមាន់ទាគោកបីណាសត្វដែលយើងចិញ្ចឹមហ្នឹងណាព្រោះត្រូវប្រកបទៅដោយធម៌មេត្តាករុណាជួនអីឆ្មាគ្នាឃ្លានញាតិញោមហើយគោពស់គ្រូកគ្រូកស្រក់ទឹកមាត់ឃើញម្ចាស់អាំងត្រីនៅលើចង្អើនៅលើចកនៅនឹងចក្រាននឹងឯងម្ចាស់ភ្លេចខ្លួនស្ទុះទៅស៊ីមួយម៉ាត់ណាទៀងកត់អស់មកវាយគ្នាឆ្លោះជាកេះ3 4ថ្ងៃអីណាហ្នឹងហើយដល់អញ្ចឹងទៅញាតិញោមជាតិក្រោយទៅញាតិញោមសម្បូររោគច្រើនណាចម្រើនពរណាដោយសារយើងបៀតបៀនសត្វណាពរត្រូវប្រកបដោយធម៌មេត្តាករុណាណាជាតិក្រោយទៅមានសុខភាពល្អហ្នឹងហើយនឹងហៅថាវិបាកសទ្ធាជំនឿនៅក្នុងផលរបស់កម្មណាហើយមួយទៀតកម្មសកតាសទ្ធាជឿថាអាត្មាអញមានកម្មជារបស់ខ្លួនអ្វីដែលយើងបានធ្វើនឹងអ្វីដែលយើងបានទទួលនឹងគឺយើងជាអ្នកធ្វើមិនមែនអ្នកណាធ្វើទេមិនមែនមាតាបិតាជាអ្នកធ្វើណាមិនមែនញាតិមិត្តបងប្អូនឬអ្នកណាជាអ្នកធ្វើទេគឺយើងទាំងអស់គ្នានឹងហើយជាអ្នកធ្វើមានកម្មជារបស់ខ្លួនមានកម្មជាផៅពងណាយើងធ្វើនៅកម្មណាកម្មនោះឯងជារបស់យើងបេះចែកគ្នាអត់បានទេណាញាតិញោមណាស្វាមីចែកភរិយាក៏មិនបានភរិយាចែកស្វាមីក៏មិនបានដែរកម្មនឹងរៀងខ្លួនអ្នកណាធ្វើអ្នកនោះគឺជាម្ចាស់នៃអង្គើអ្នកណាធ្វើអ្នកនោះគឺជាម្ចាស់នៃកម្មជាម្ចាស់នៃអង្គើទាំងបុណ្យទាំងបាបណាមានកម្មជារបស់ខ្លួនដែលហៅថាកម្មសកតាសទ្ធាជឿអញ្ចឹងណាអ្វីដែលយើងបានធ្វើទៅដោយបុណ្យកុសលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាបញ្ញំចោរេហេទូហរង្គបុណ្យពពួកចោរនាំយកទៅមិនបានបុណ្យចោរលួចមិនបានទឹកក៏មិនលិចភ្លើងក៏មិនឆេះដែរញាតិញោមបុណ្យកុសលដែលញាតិញោមធ្វើណាបងអ្វីដែលញាតិញោមបានធ្វើនឹងគឺជាកម្មសិទ្ធផ្ទាល់ខ្លួនជាកម្មសិទ្ធផ្ដាច់មុខរបស់ញាតិញោមនៅក្នុងសង្សារវដ្តនេះបុណ្យប្រមាណបាបប្រមាណគឺជារបស់យើងកុំភ័យខ្លាចបាត់បង់ញាតិញោមណាមិនចេះបាត់បង់ទៅណាទេសូមបីយើងសម្រានលក់យើងដេកលក់ឬថាអស់ជីវិតទៅស្លាប់ទៅកម្មនឹងនៅតែអន្តោលតាមប្រាណយើងដូចជាស្រមោលអញ្ចឹងកម្មដែលយើងបានធ្វើណាពូដូចជាស្រមោលដែលអន្តោលតាមប្រាណចម្រើនពរនឹងជឿនៅក្នុងណាថាអាត្មាអញមានកម្មជារបស់ខ្លួនណាមានកម្មជាផៅពងមានកម្មជាអ្នកផ្ដល់កំណើតណាយើងកើតមកនឹងដោយសារកម្លាំងកម្មដែរណាពូប៉ុន្តែកម្មដែលរុញច្រានឲ្យយើងបានមកកើតជាមនុស្សនេះមិនមែនអកុសលកម្មទេគឺកុសលកម្ម
កុសលកម្មដែលយើងបានសាងពីមុនមករុញច្រានឲ្យយើងបានមកកើតជាមនុស្សជាបុរសជាស្ត្រីនៅក្នុងពេលនេះណាចម្រើនពរណាខ្ញុំព្រះករុណាអាត្មាភាពចូលរួមបកស្រាយណាសទ្ធា2ណាខាងចុងណាបន្ទាប់អំពីកម្មសទ្ធាលោកម្ចាស់អនុថែធ្វើការអធិប្បាយបកស្រាយឲ្យខ្ញុំកណាអធិប្បាយបកស្រាយនៅវិបាកសទ្ធាហើយនឹងកម្មសកតាសទ្ធាណាសំដែងមកដល់នៃសេចក្តីត្រង់នេះខ្ញុំកណាអាត្មាភាពនឹកឃើញទៅដល់បាទនៃប្រគាថាមួយកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងហើយខ្ញុំបកករណានឹងសូត្រទូលប្រគេនលោកម្ចាស់អនុថែទៅព្រះអង្គនឹងធ្វើការអធិប្បាយរង្គាយសេចក្តីនៅបាទនៃប្រគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាប្រារព្ធពីរឿងកម្មហើយនឹងផលរបស់កម្មនេះដែរញាតិញោមណាព្រះអង្គសម្ដែងមានចរិតទុកនៅក្នុងគម្ពីរព្រះសុត្តន្តបិដកមជ្ឈិមនិកាយមជ្ឈិមបណ្ណាសកៈណាត្រង់ព្រាហ្មណវៈណាត្រង់វិទណាវាសេដ្ឋសោតណាបិដកខ្មែរយើងលេខ25ត្រង់ទំព័រ223ណាព្រះអង្គសម្ដែងកម្មមុណាវត្តតេលោកោប៉ុណ្ណេះជាដើមណាបានសេចក្តីថាលោកតែងប្រព្រឹត្តទៅតាមកម្មប្រជាជនតែងប្រព្រឹត្តទៅតាមកម្មសត្វទាំងឡាយដែលជាប់នៅក្នុងកម្មដូចជារទេះដែលមានផ្លូវទៅបរទៅបានណាអញ្ចឹងខ្ញុំបកណាសុំប្រគេននៅបាទប្រគាថាចំនួន4បាទនេះចំពោះលោកម្ចាស់អនុខែមានអាយុធ្វើការអធិប្បាយរំគាយសេចក្តីទូលប្រគេនប្រករណាលោកម្ចាស់គ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទទាំងឡាយបានយល់ចូលចិត្តណាជាប់តាក់តងទៅនឹងបាទនៃប្រគាថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាកម្មមុណាវត្តតេលោកោកម្មមុណាវត្តតេបជាកម្មនិពន្ធនាសត្តារៈថាសានៃវយាចតោណាដូចមានសេចក្តីអធិប្បាយណាដែលលោកម្ចាស់បានជ្រាបហើយសូមណាលោកម្ចាស់អនុថែធ្វើការអធិប្បាយរំគាយសេចក្តីចែកជូនញាតិញោមពុទ្ធបរិស័ទបានយល់ជ្រួតជ្រាបផងកូនាសូមអារាធនាសូមអនុមោទនាសូមអនុមោទនាបុណ្យហន្តេធិរៈបពុទ្ធមហាថេរចម្រើនកម្មមុណាវត្តតិលោកោសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មហើយញាតិញោមគិតពិចារណាពាក្យទាំងនឹងថាសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មហើយនៅខាងចុងលោកថារដ្ឋសាណីវយាយតោដូចជាដុំអទេអាចដូចជាអទេដឹកវាកង់អទេហ្នឹងវាវិលទៅបានវាអាស្រ័យតែសារមានដុំណាបើអត់ដុំទេវិលអត់កើតទេឡានក៏ចឹងដែរមានដុំវាដែរកង់ឡានមានដុំវាបានវិលទៅមួយយ៉ាងណាមិញសត្វជីវិតរបស់យើងបើមិនមានកម្មទេมันអាចទៅមុខរួចទេដូចជីវិតរបស់យើងចឹងញាតិញោមឯងបើមានខ្យល់ដកចេញចូលបានព្រះលោកឲ្យពិចារណា
ទីខាងវាអសសេសាមៃតិបតិសង្វេទីណាណាគេអង្គុយសមាធិហ្នឹងគេឲ្យតម្រង់ចិត្តយ៉ាងចិត្តហ្នឹងយកមកដាក់ចមុះដាក់ធូងដាក់អីចឹងទៅតាមដានខ្យល់យើងហ្នឹងណាអសង្វេខ្យល់ដកចូលខ្យល់ចូលរសង្វេខ្យល់ចេញកាលណាយើងមានដង្ហើមចេញចូលបានយើងរស់កើតណាយើងគិតឲ្យល្អិតដល់ហ្នឹងបានលោកថាកម្មណាវត្តតិលោកោសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មបើយើងមិនដកដង្ហើមទេយើងរស់កើតទេរស់មិនកើតទេជីវិតរបស់យើងប្រចាំថ្ងៃរាល់ថ្ងៃយើងធ្វើអីក៏ដោយគឺត្រូវពឹងកម្មកាយកម្មវចីកម្មមនោកម្មកាយវិញ្ញាតវចីវិញ្ញាតមនោវិញ្ញាតការកម្រើកកាយការកម្រើកវិជ្ជាការកម្រើកចិត្តឥឡូវអាត្មានឹកឃើញពាក្យមួយម៉ាត់មួយម៉ាត់ណាដូចថាអ្នកធ្វើស្រែគេហៅកសិកម្មឃើញទេគឺកម្មហ្នឹងអ្នករៀនគេហៅថាសិក្ខាកម្មអអ្នកធ្វើរោងចក្ររោងអីគេហៅឧស្សាហកម្មឧស្សាហកម្មគេចេញកម្មហ៎អ្វីទាំងអស់វាអាស្រ័យលើសកម្មគឺការងារនឹងឯងបើយើងគ្មានការងារទេយើងមិនអាចរស់ទៅបានទេយើងត្រូវតែមានអយើងចង់ដើរទៅយើងចង់ទៅមុខតើយើងដើរដើរពីផ្ទះយើងឬយើងទៅទាំងណាមួយតើយើងដើរថងដើរហ្នឹងឯងលោកឲ្យឈ្មោះថាកម្មតើបានទេញោមកម្មហើយយើងកើតមកបើយើងគ្រាន់តែមានដង្ហើមចេញចូលយើងអត់រស់ស៊ីធ្វើការដល់ហើយណាបើយើងមិនទទួលទានបាយទេយើងសួរថារស់កើតទេរស់មិនកើតទេសត្វទាំងឡាយប្រព្រឹត្តតាមកម្មកម្មគឺការងារសម្រាប់ជីវិតរបស់យើងឥរិយាបថរបស់យើងនឹងយើងត្រូវកំហឹកជើងកំហឹកដៃធ្វើការងារលក់ចេញចូលរស់ស៊ីអាសំបីតែរស់ស៊ីគេហៅវិនិច្ឆ័យកម្មរោសីហៅវិនិច្ឆ័យកម្មអ្នកលក់អ្នកដូរហ្នឹងអ្នករៀនហៅសិក្ខាកម្មអ្នកបង្រៀនហៅសិក្ខាបណកម្មកសិកម្មវិនិច្ឆ័យកម្មឧស្សាហកម្មកម្មច្រើនណាស់យើងអាចនិយាយចោរកម្មឃាតកម្មតលួយគេក៏ឈ្មោះថាកម្មដែរហ្នឹងហើយបានលោកថាវត្តកម្មណាវត្តតិលោកោវត្តតិហ្នឹងប្រែតប្រព្រឹត្តលោកោរិស័តលោកព្រះលោកប្រយោគនេះលោកោរិស័តលោកវត្តតិប្រព្រឹត្តទៅតាកម្មណាតាមកម្មមិនភេតាមបល័យអ្នករៀនបល័យគេភេអញ្ចឹងសត្វលោកប្រព្រឹត្តទៅតាមកម្មសត្វណាក៏ដោយកាមលោករូបលោកអរូបលោកហ្នឹងមនុស្សទេវតាសួនពៀនហ្នឹងក៏អានេះមនុស្សទេវតាព្រំសត្វតែមានកម្មទាំងអស់ដល់ហើយណាក៏ត្រូវតែមានការដកដង្ហើមចេញចូលដែរកម្មអញ្ចឹងណាញោមបើអត់មានការដកដង្ហើមចេញចូលទីខាងវារះសាំងវាឲ្យមានកុច្ឆសយាវៀតអខ្យល់នៅក្នុងពោះអង្គមញ្ញាអនុសារណោវៀតអខ្យល់បក់ជុំវិញខ្លួនយើងនឹងជុំវិញខ្លួនយើងផែពីទឹកសំខាន់ណាផែនឹងឲ្យពីទឹកជុំវិញចេញពីខ្លួនយើងណាអញ្ចឹងឲ្យបានពុទ្ធសាសនាយើងពេលដែលលោកធ្វើកម្មលោកឲ្យអង្គុយច្រឡោះពីគ្នាពីហាត់មកចង្អាមចេញពីខ្លួនហ្នឹងឲ្យឃ្លាតគ្នា
ដើម្បីអីដើម្បីឲ្យខ្យល់យើងហ្នឹងវាចេញទៅចេញទៅមានបរិយាកាសកុំឲ្យប៉ះតកិច្ចគ្នាខ្យល់ចេញពីខ្លួនយើងវាចេញឧស្ម័នវាចេញជាតិពុលឧស្ម័នហ្នឹងគឺប្រែថាធាតុភ្លើងចេញធាតុភ្លើងចេញជាតិពុលពីខ្លួនយើងទៅកុំឲ្យវាទៅប៉ះគ្នាគេចូលយើងយើងចូលគេយូរយូរទៅវាអាប់អួរដូចញោមអង្គុយអញ្ចឹងហ่ะគួយតែគេហៅអង្គមាំងធានសារណៅវាដាក់ខ្យល់បក់ជុំវិញខ្លួនយើងអង្គុយយូរយូរអង្គុយហប់តិចខ្យល់ចាប់ហ่ะនិយាយម្នាក់គាត់ចេញខ្យល់ពីខ្លួនទៅម្នាក់ទៀតចេញមកចេញចោះចេញឡើងស្រូបខ្យល់វាស្រូបគ្នាទៅវាទៅជាកើតធាតុអាប់អួរខ្យល់ចាប់ញ៉ាំព្រះហៅលោកគិតសពអញ្ចឹងបានជាបញ្ញត្តិកម្មលោកឲ្យអង្គុយច្រឡោះវិញគ្នាហ្នឹងឲ្យកាងដៃចេះច្រែងដៃមើលឲ្យដាក់ចង្អាមួយពីកដាលមកប៉ះគ្នាអត់កុំឲ្យប៉ះឲ្យសល់បញ្ចង្អាមវិញគ្នាចេះដល់សល់បញ្ចង្អាមវិញគ្នាទៅដើម្បីឲ្យខ្យល់នឹងបក់បានណែចេះញោមឲ្យដល់អង្គុយជិតគ្នាទៅឃើញទេតែយើងអង្គុយជិតគ្នាទៅវាអាមអួរទៅទៅកើតរូបហើយឥឡូវយើងមើលយើងមើលបច្ចុប្បន្នណាញោមមើលក្មេងក្មេងឥឡូវមិនទាន់ដឹងអីអាយុ30អាយុ20ពាក់វ៉ែនតាក៏មានដែរអត់ក្មេងបាក់តាំងពីអាយុ20ជាងកូនសិស្សអាត្មាមករៀនអាយុ8 9 10ទីទីមកសុំមើលស្ទាបស្គាមមើលរូទៅពេទ្យដែរមកពីអីមកពីយើងធ្វើកម្មអក្រក់ព្រៃមហាថៃលោកនិយាយមកញោមឯហូបណាបំសេរីស្អីស្អីទាំងអស់ហ្នឹងសត្វជាតិគីមីដល់ទៅហូបទៅវាមិនរោគគាជាតិសពបែបយ៉ាងនឹងកម្មដែរតាមកពីអីមកពីយើងឯងញោមឯងស្វាយវាមិនទាន់ដល់ពេលផ្លែហ្នឹងទៅទិញឆ្នាំយកមកបាញ់បាញ់តិចទៅផ្លែដល់ហូបទៅវាមិនដែរហើយតែមើលប៉ែតទៅទងៀបជួគ្នាអាត្មាទៅប៉ែតថ្ងៃនោះអង្គុយទងៀបជួគ្នាប៉ែតមួយតាមតូចតាមធំហ្នឹងសោមគូព្រៃអាស៊ីតូចដោយតូចអាធំដោយធំហ្នឹងទៅរៀបជួគ្នាណែនណែនពេតរបស់ខ្មែរយើងមិនសូវហូបទេវាល្អតែចិនឯងយួនសៀមណោះល្អមកហើយគ្រប់បែបគ្រប់យ៉ាងមីដល់ម៉ាម៉ាបានឆ្ងាញ់កើតទេហូបទៅបន្តិចហ្នឹងបើមិនទៅស្រុកយួនឯស្រុកសៀមទេមើលមិនជាទេអាជាតិគីមីនឹងវាចូលពេញខ្លួនតាំងពីស្រើអស់ហើយខ្ញុំឯងគេនេះសັດទាំងឡាយប្រព្រឹត្តទៅតាមកម្មហើយសួរថាអ្នកធ្វើទាំងអស់ហ្នឹងអ្នកណាអ្នកធ្វើយើងទាំងអស់គ្នាអ្នកធ្វើឲ្យអាប់អួរខ្លួនឯងបានផលខ្លួនឯងហើយទៅរកកម្មផលណាកម្មផលនៅហ្នឹងនៅនឹងនៅក្បែរខ្លួនយើងនៅផ្ទះយើងហ្នឹងមែនមាននៅវត្តទេណាជាທາງកម្មផលមាននៅវត្តទៅលោកណាទៅយកកម្មយកមកចែកញាតិញោមឯងអត់មានទេលោកធ្វើសម្រាប់តែខ្លួនលោកដែរអាត្មាធ្វើខ្លួនឯងរៀនសូត្រយកខ្លួនឯងអត់មានយកមកបេះចែកញាតិញោមទេទីច្រឡំហ្នឹងទៅវត្តអស់ថ្ងៃទៅសុំសិលលោកម្ដុំ4 5ដុំ7 8ដុំម្នាក់ដាក់កប៉ៅយកមកផ្ទះលោកអត់មានសិលកាប់ចែកញាតិញោមទេអញ្ចឹងកម្មអាហ្នឹងអាដោយអាអាត្មានិយាយមិនអញ្ចឹងអាញោមឯងអង្គុយជិតគ្នាអញ្ចឹងដល់ខ្យល់ចេញមក
អង្គមង្គីអនុសារេណោវិតព្រះលោកឲ្យអង្គុយកាងដៃចេះឲ្យយើងទៅអង្គុយជាប់គ្នាអញ្ចឹងដល់ខ្ជិលខ្យល់វិចេញមកអានេះចេញមកនោះចេញមកប៉ះគ្នាទៅចូលគ្នាអាជាតិពលហ្នឹងលោកថាអូស្មាន់អាយុអូស្មាចៈវិញ្ញាណังយៈទាកាយังចហន្តិមังអបវត្តថោតទាសេតិនិរដ្ឋំវគលិង្ករังណាអាយុគឺខ្យល់ដកដង្ហើមចេញចូលហ្នឹងអូស្មាន់គឺធាតុភ្លើងអញ្ចឹងអញ្ញោមឯងគិតមើលព្រះអ្នកវិទ្យាសាស្ត្រពេញទីពោយើងរៀនដល់ហើយយើងចេះថាប្រពុតចេះប្រពុតយកតាមពិតប្រពុតចេះសពអាត្មាបួស25ឆ្នាំហើយរៀនមិនទាន់ចេះផងតែជាមួយមហាថែនោះ25ឆ្នាំហើយពួកម៉ាគេធ្លាប់បួសជាមួយគ្នាកូនប៉ិនអៅហើយឥឡូវយើងបួសតាំង25ឆ្នាំហើយមានកូនមានលមមការញោមហើយនៅរៀនមិនទាន់ចេះអញ្ចឹងឯព្រះលោកសំដែងអញ្ចឹងអត់មានទៅសំដែងណាក្រៅពីនឹងទេគឺនិយាយពីរឿងយើងទាំងអស់គ្នាហ្នឹងហ្នឹងអញ្ចឹងឯនឹងញោមឲ្យនិយាយខ្លីខ្លីសនុកស្ដាប់តែកាលណាយើងធ្វើកម្មកម្មគឺការងារគឺយើងធ្វើខ្លួនយើងវាបានខ្លួនយើងមិនណាអ្នកណាឲ្យទេប្រអណ្ណាចមកជប់ឲ្យហើយយើងចង់បានសុខភាពល្អតែទៅហូបតែរបស់ខូចខ្លួនដោយលោកសង្ឃព្រះលោកហាមកុំឲ្យឆាន់ទឹកដូងងាយហើយយើងដឹងយេថាព្រះបញ្ញត្តិមិនទឹកដូងទឹកសរោមញោមដល់ឲ្យរៀនចេះទៅបានដឹងថាព្រះចេះគឺពេកបានគេថាពុទ្ធោមហាវិជ្ជាព្រះលោកហាមឲ្យឆាន់ទឹកដូងអាទឹកដូងហ្នឹងវាមានជាតិអាស៊ីតអត់ក្ពះយើងវាអត់មានអីក្នុងពោះដល់អត់មានអីក្នុងពោះចូលតែទឹកដងទៅអាសិចនឹងវាចូលមកកាត់ក្ពះទៅជាកើតរូបក្ពះនឹងព្រះលោហាមតឡាចទឹកដងនឹងឆាន់បានទេបើទឹកថ្នោតឆាន់បានទឹកថ្នោតឆាន់បានព្រោះទឹកថ្នោតវាអត់មានជាតិអាសិចដូចទឹកដងទឹកថ្នោតឆាន់បានព្រោះទឹកថ្នោតវាអត់មានជាតិអាសិចដូចទឹកដងនេះព្រះលោកចេះចឹងណែនឹងឯងគេហៅពុទ្ធោមហាវិជ្ជាព្រះលោកចេះនឹងពីញោមឲ្យឃើញនេះគឺព្រះលោកចេះ48ចេះគេហៅវិធីសុខាភិបាលថែទាំសុខភាពបានជាលោកឲ្យអង្គុយទៅអង្គុយសមាធិអញ្ចឹងគេរកកន្លែងមានបរិយាកាសធំទៅកន្លែងមានបរិស្ថានល្អដើម្បីសម្រួលខួរក្បាលយើងហើយយើងដល់ពេលយើងរៀនដល់ទៅឃើញខ្យល់បក់ជុំវិញខ្លួនមើលឃើញអញ្ចឹងមែនឃើញបានគេហៅអុកខាត់ឥតញ្ញុបុគ្គលបានគេឲ្យធ្វើសមថៈហ្នឹងធ្វើសមថៈធ្វើវិបស្សនាហ្នឹងមើលពីរាងកាយរបស់យើងកាយយបតិសង្ខវេទីអសសេសាមេតេយើងពិចារណានៅកាយសង្ខារហើយដកដង្ហើមចេញដកដង្ហើមចូលមែនទេមែនអត់កុឆេសយាវៀតអង្គមង្គីអនុសារេណោវៀតខ្យល់អុតខាំងកមៀវៀតអធោកមៀវៀតអាខ្យល់ទៅលើខ្យល់ចុះក្រោមអាខ្យល់ចុះក្រោមញោមឯងនឹងអង្គុយជិតគ្នាយូរយូរចេញភុយមកចូលច្មោះប្រាប់គ្នាដឹងហើយណាណាចេញអាហ្នឹងឯងគេហៅអធោកមៀវៀតអាខ្យល់ទៅក្រោមអាខ្យល់ឡើងលើអុតខាំងកមៀវៀតហ្នឹងអាភើខ្យល់ភើមកខ្យល់មកលើនេះព្រះចេះចឹងហើយដល់ចេះអញ្ចឹងលោកដឹងអញ្ចឹងលោកឲ្យយើងរៀនដកអញ្ចឹងហ្នឹង
នឹងឯកម្មណាវត្តតិលោកោសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មបើយើងមិនមានកម្មទេយើងមិនអាចហូបកើតទេនេះអានេះគេហៅឧស្សាហកម្មរបស់វាវាជាតិរបស់ធម្មជាតិដូចផ្លែតារិនដូចផ្លែមៀនអញ្ចឹងគេយកមកច្នៃទៅជាកំប៉ុងគេហៅកសិឧស្សាហកម្មគេច្នៃគេច្នៃកែវត្ថុធាតុដើមជីពីយថាកសិកសិកម្មយថាផលឲ្យคล้ายទៅជាកសិឧស្សាហកម្មគេកែច្នៃគេបដិរូបទៅតាមសម័យកាលធ្វើដាក់កំប៉ុងទៅវាຕົកបានយូរយកទៅលក់បរទេសតែនឹងទៅកែច្នៃទៀតហូបទៅយូរយូរមិនស្រួលទៀតញោមនឹងពិចារណាអញ្ចឹងទៅនឹងយើងទាំងអស់គ្នានឹងគឺទាំងអស់គ្នាកើតមកក្នុងលោកនឹងគឺត្រូវតែមានការងារបើមិនមានការងារទេមិនអាចរស់បានទេហើយក៏អាចថាអ្នកបួសនឹងអត់មានការងារអីទេមិនមែនអត់ទេការងារបើអត់នឹងញោមអាចអត់បាយឆាន់ឡើយអត់បាយឆាន់និយាយអញ្ចឹងអាត្មានឹកឃើញគ្រូប្រែកតែនលោកថាតើតារៀនបានមានអីសូត្រតើតើសូត្របានបានស៊ីនេះអញ្ចឹងលោកថាអញ្ចឹងគូពេកទេណាយើងពិចារណាមកអញ្ចឹងញោមរៀនបានមានអីសូត្រតើតើមានសូត្រមានធរសូត្របានមានអីស៊ីអញ្ចឹងការងាររបស់លោកសង្ឃមិនមែនត្រឹមតែដើរបិណ្ឌបាតឆាន់ទេរៀនបរិយត្តិធរបដិបត្តិធរបដិវេទធរបដិវេទធរនេះអាត្មានិយាយមិញហ្នឹងរៀនតាមដានសកម្មភាពជីវិតរបស់យើងយើងមើលពីជីវិតរបស់យើងជីវិតហ្នឹងគឺទាំងហើមចេញចូលហ្នឹងតែអស់ទាំងហើមងាប់ហ៎ងាប់ស្លាប់ហ៎អាយុឧស្ម័នជាវិញ្ញាណងាកដកទាំងហើមចេញចូលហ្នឹងអាយុឧស្ម័នគឺភ្លើងធាតុដែលវាផ្សំគ្នាជាមួយមហាភូតរូបទាំង4ទឹកដីភ្លើងចលហ្នឹងអញ្ចឹងការរៀបរាប់ខ្លីៗដូចជាកញ្ឆក់កដៀនបន្តិចហើយញាតញោមពិបាកស្ដាប់បន្តិចចង់និយាយថាសត្វទាំងឡាយប្រព្រឹត្តទៅតាមកម្មគឺទៅតាមការងារបើយើងទាំងអស់គ្នាមិនមានកម្មទេយើងមិនអាចរស់ទៅកើតទេទៅធ្វើការលក់ចេញទិញចូលបច្ចុប្បន្នគឺការងារសម្រាប់រស់គេហៅថាអាជីវកម្មហើយបន្ទាប់ពីមានអាជីវកម្មហើយត្រូវមានការងារទៅតទៅទៀតជាហើយបរសម្បរាយកកម្មណាកម្មទៅមុខនឹងគឺយើងធ្វើបុណ្យធ្វើកុសលទានសិលភាវនានឹងឯងហើយទៅនៅពៀននឹងសិលសមាធិបញ្ញាណោះអាថង្គមគ្គទាំង8ដើរទៅដើរទៅដោយអាត្មាប្រាប់មិញនឹងមធ្យោបាយព្រះលោកឲ្យយើងអរនៅពៀនដើម្បីអីធ្វើកាយយើងពិចារណាកាយទៅបានយើងដឹងថាអូរៀងកាយយើងពិតជាមិនទៀងទាត់មែនញោមកខ្យល់យើងដកហ្នឹងម្ដងវែងម្ដងខ្លីម្ដងតិចម្ដងខ្លាំងអាហ្នឹងឲ្យដល់ពិចារណាទៅឲ្យឃើញវាអនិច្ចទុក្ខអនត្តាដល់យូរយូរទៅឃើញខ្យល់ងាប់អាស្លាប់ទៅខ្យល់វាទៅអាម៉េចហ្នឹងអញ្ចឹងការរៀបរាប់មកប៉ុណ្ណេះសូមទៀនព្រះមហាថៃជ្រាបកូនាសាធុសាធុព្រះអនុថៃមានអាយុបានធ្វើការអធិប្បាយរង្គាសិក្ដីណាជាប់តាក់តងទៅនឹងបាទនៃប្រតិថាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គបានសម្ដែងណាកម្មមោណាវត្តតិលោកោកម្មមោណាវត្តតិបច្ឆាកម្មនិពន្ធនាសត្តារដ្ឋសាណៃវយយតោណាលោកតែងប្រព្រឹត្តទៅតាមកម្ម
ប្រជាជនតែងប្រព្រឹត្តទៅតាមកម្មសត្វទាំងឡាយដែលជាប់នៅក្នុងកម្មដូចជារទេះដែលមានផ្លូវទៅបរទៅបានណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាញាតិញោមបានស្ដាប់នៅព្រះធម៌សម្ដែងរយៈពេល1ម៉ោងជាងហើយញាតិញោមណា1ម៉ោង20នាទីហើយជិត1ម៉ោងកន្លះហើយចម្រើនពរសម្ដែងអំពីកម្មសទ្ធាវិបាកសទ្ធាកម្មសកតាសទ្ធាណាជំនឿនៅក្នុងកម្មជំនឿនៅក្នុងផលរបស់កម្មជឿថាគ្រប់គ្នានឹងមានកម្មជារបស់ខ្លួនមានកម្មជាផៅពងមានកម្មជាកំណើតណាមុននឹងបញ្ចប់នៅព្រះធម៌ទេសនាក្នុងវេលាឱកាសនេះខ្ញុំប្រកាសរណាអាត្មាភាពណាមានរឿងមួយណាខ្លីល្មមដែរទេញាតិញោមប្រហែលជា15នាទីណាទៅ20នាទីចប់ហើយណាប្រគ្រប់ពេលវេលានៃការសម្ដែងព្រះធម៌នេះហើយនឹងបញ្ចប់នៅព្រះធម៌ទេសនាតែម្ដងណាមិនសួរអនុថែទៀតទេមើលអ្វីនិយាយអ្វីចេះតែបានទោះម៉ោងប៉ុន្មានមិនបាច់ខំតែបើអានច្បាប់ឬស្ដាប់ព្រះសទ្ធំតែមួយម៉ោងលំបាកទ្រាំណាញាតិញោមមែនទេចម្រើនពរហ្នឹងហើយណាសាងល្អក្រណាស់ដូចច្រាស់ទឹកប្រឹងល្ងាចប្រឹងព្រឹកកុំបណ្ដោយទោះទាំងទឹកភ្នែកជ្រែកក៏ដោយចុងក្រោយផលបានខ្សានសុខាសូមអនុមោទនាណាកាលព្រះសម្មាសម្ពុទ្ធប្រអង្គងនៅក្នុងវត្តជេតពុនណាពេលនោះព្រះអង្គបានសម្ដែងព្រះធម៌ផ្ដើមដោយបាទប្រគាថាថាវគ្គណាំងឆន្ទៈណាប៉ុណ្េះជាដើមប្រារព្ធចំពោះប្រធេរៈដែលមានវ័យចាស់ជរាណាញាតិញោមប្រធេរៈនឹងលោកបួសនៅក្នុងវ័យចាស់ហើយណាចូលដល់វ័យទី3ហើយអាយុ60 70 80អីហើយណាបានស្ដាប់ធម៌ទេសនាព្រះសម្មាសម្ពុទ្ធដែលព្រះអង្គសម្ដែងចឹងទៅក៏មានសេចក្តីសង្វេគណានៅក្នុងអាយុជីវិតសង្ខាររបស់ខ្លួនគិតថាអាត្មាអញឈានចូលដល់វ័យចាស់ជរាហើយណានឹងនៅជាការិយាវាសទៅក៏នឹងមិនមានជាប្រយោជន៍ខ្លឹមសារអីទេក៏បានសុំលាកូនចៅសុំលាយាយមកបួសណាដល់ទៅមកបួសទៅញាតិញោមណាដោយសារខ្លួនមានវ័យចាស់ជរាហើយមិនអាចនឹងនិមន្តទៅត្រង់បាទឬក៏ធ្វើសមណធម៌សិក្សានៅព្រះបរិយត្តិធម៌បានដូចជាប្រសង់ក្មេងៗទេចឹងទៅក៏បានសុំឲ្យកូនចៅនឹងសាងជាបណ្ណសាលានៅក្នុងវត្តជេតពុននឹងឯងនៅខាងចុងគេណាសាងជាបណ្ណសាលាជាកូនកត់អីចឹងទៅសម្រាប់គួងស្នាក់នៅណាបងហើយនិមន្តទៅត្រង់បាទនិមន្តទៅបណ្ណបាទហ្នឹងក៏មិនបាននិមន្តទៅផ្ទះឆ្ងាយឆ្ងាយទៅស្រុកឆ្ងាយឆ្ងាយដែរនិមន្តបណ្ណបាទតែក្បែរក្បែរណាចិត្តចិត្តវត្តនឹងឯងនិមន្តបណ្ណបាទនឹងផ្ទះកូនចៅសាច់ញាតិរបស់ខ្លួនហ្នឹងណាហើយក្នុងចំណោមប្រធេរៈចាស់ទាំងអស់ហ្នឹងក្នុងចំណោមប្រធេរៈដែលបួសចាស់ត
ាំងអស់ហ្នឹងមានប្រធារៈមួយប្រអង្គលោកមានភរិយាណាជាអតីតភរិយារបស់លោកអតីតយាយរបស់លោកណាពូហ្នឹងហើយហើយយាយហ្នឹងគាត់ប្រកែដាំស្លប្រកែធ្វើមហូបហ្នឹងញាតិញោមឈ្មោះនាងមគ្គធុរៈបានិកាណាឧបាសិកាមគ្គធុរៈបានិកាពូកែដាំស្លពូកែធ្វើមហូបចម្រើនពរប្រធារៈដែលបួសចាស់ចាស់ប្រមាណព្រះអង្គនឹងពេញចិត្តណាពេញចិត្តនឹងឧបាសិកាហ្នឹងណាពីព្រោះគាត់ពូកែដាំស្លពូកែធ្វើមហូបណាតែងតែឆាន់ណាឆាន់នៅចង្ហាន់មហូបក្រៀមមហូបស្រស់ណាមហូបទឹកហ្នឹងហើយដោយស្នាដៃលោកយាយជាឧបាសិកានឹងឯងរាល់ថ្ងៃដល់តែឆាន់រាល់ថ្ងៃចឹងទៅវាជាប់មាត់ណាជាប់ស្នែណាវែកស្នែស្លាប់ព្រាស្នែចានបាយចានសម្លយាយណាពណាគាត់ពូកែផ្សំគ្រឿងពូកែដាំស្លណាដល់ទៅថ្ងៃមួយញាតិញោមណាលោកយាយឧបាសិកាហ្នឹងគាត់ក៏អស់ជីវិតទៅគាត់ក៏លាចាកលោកនេះទៅណាដោយសារណាគាត់ក៏មានអាយុច្រើនហើយណាដោយសារកម្មរបស់គាត់ណាដែលបានសាងពីជាតិមុនមកត្រូវអស់ជីវិតនៅក្នុងពេលហ្នឹងណាលោកយាយឧបាសិកាមគ្គធុរៈបានិកាហ្នឹងក៏បានលាចាកលោកទៅណាដល់ទៅលោកយាយឧបាសិកាហ្នឹងលាចាកលោកទៅស្លាប់ទៅភិក្ខុចាស់ទាំងអស់ហ្នឹងនាំគ្នាយំមកញាតិញោមណាព្រះសង្ឃចេះយំដែរតាញាតិញោមណាពេលឧបាសិកានឹងស្លាប់ទៅក៏បាននាំគ្នាយំសោកស្ដាយណាអំណះតទៅយើងលែងបានឧបាសិកាដែលប៉ិនប្រសពក្នុងការដាំស្លក្នុងការធ្វើមហូបឆាន់នឹងទៀតហើយពីព្រោះឧបាសិកាដែលប៉ិនប្រសពក្នុងការធ្វើមហូបនឹងគាត់បានចាកឋានទៅហើយណាចេះតែនាំគ្នាយំហើយពោលរៀបរាប់អញ្ចឹងណាពេលនោះឯងពួកភិក្ខុទាំងឡាយបានជំនុំគ្នានៅក្នុងសាលាធម្មសភាថាភិក្ខុដែលជាប្រធារៈបួសចាស់ទាំងអស់នេះមិនសមបាននាំគ្នាស្រែកយំអញ្ចឹងទេសពបើគ្រាន់តែឧបាសិកាដែលជាអ្នកប៉ិនប្រសពក្នុងការដាំស្លក្នុងការធ្វើមហូបអស់ជីវិតប៉ុណ្ណឹងក៏នាំគ្នាទួញសោកនាំគ្នាស្រែកយំដែរណាពួកភិក្ខុក្មេងៗភិក្ខុកំឡោះនិងសាមណេរទាំងឡាយហ្នឹងនាំគ្នារិះគន់ណារិះគន់ប្រសង់ប្រធារៈបុស្សចាស់ណាញាតិញោមណាថាបុស្សហើយមិនក៏មិនខំប្រឹងប្រែងស្វាតជាយធัวមិនក៏មិនខំប្រឹងប្រែងគិតពិចារណានៅក្នុងធัวនៅក្នុងត្រៃលក្ខធัวនៅក្នុងសង្ខារធัวអញ្ចឹងទៅហេតុអីបានជានាំគ្នាគិតតែពីរឿងអង្គុយយំអញ្ចឹងណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គស្ដេចយាងមកកាន់ទីជំនុំនោះហើយព្រះអង្គបានសាកសួរណាព្រះអង្គបានសាកសួរណាដឹងសេចក្តីទាំងអស់អញ្ចឹងទៅបានព្រះអង្គសម្ដែងណាមនាលភិក្ខុទាំងឡាយណាភិក្ខុដែលបួសចាស់ទាំងឡាយគ្រប់ព្រះអង្គហ្នឹងណាមិនមែនទើបតែកើតទុកយំទួញសោកនឹងឧបាសិកាដែលអស់ជីវិតនៅក្នុងជាតិហ្នឹងទេសូម្បីកាលពីមុន
សូមបីកាលពីជាតិមុនកន្លងទៅយូរហើយភិក្ខុដែលជាប្រធារៈបុស្សចាស់នឹងក៏ធ្លាប់ទួញសោកធ្លាប់យំស្ដាយស្រណោះកើតទុក្ខរេងរៃដោយសារនាងមធុរៈបានិកាឧបាសិកានឹងដែរណាបានភិក្ខុទាំងឡាយក្រាបទូលអរតនីព្រះអង្គទៅព្រះអង្គបានលើកយកកាកៈជាដកមកសំដែងណាប្រារព្ធចំពោះពួកភិក្ខុទាំងឡាយដែលជាប្រធារៈបុស្សចាស់នឹងណាកាលកន្លងទៅហើយនាងមធុរៈបានិកានឹងកើតជាសត្វក្អែកញីហើយពួកភិក្ខុទាំងឡាយដែលជាប្រធារៈបុស្សចាស់នឹងកើតជាសត្វក្អែកឈ្មោលណាអាស្រ័យនៅក្នុងព្រៃមួយចឹងទៅថ្ងៃមួយនាងមធុរៈបានិកាដែលជាសត្វក្អែកញីនៅក្នុងកាលនោះបានទៅមាត់សមុទ្របានទៅស្វែងរកចំណីនៅមាត់សមុទ្រទៅភ្លេចណាมันបានជាប្រងប្រយ័ត្នត្រូវទឹករលកសមុទ្រនឹងបក់បោកគួឆក់យកទៅណាគួឆក់យកទៅក៏លងទឹកសមុទ្រនឹងស្លាប់ទៅហើយពួកក្អែកឈ្មោលឈ្មោលទាំងឡាយដែលជាអតីតប្រធារៈបុស្សចាស់នឹងណាពោមានការយំសោកស្ដាយស្រណោះអាឡោះអាឡៃទៅដល់ក្អែកញីនឹងណាបាននាំគ្នាបាចទឹកមហាសមុទ្រញាតញោមសັບក្អែកយោណាពោហេតុតែស្ដាយស្រណោះក្អែកញីពេកចង់ជួយស្រោចស្រង់ក្អែកញីដែលត្រូវទឹករលកបក់បោកគួចពន្លិចយកទៅនឹងណាចង់ស្រង់ក្អែកញីនឹងមកវិញមិនដឹងធ្វើម៉េចនាំគ្នាបាចទឹកសមុទ្រញាតញោមហើយបាចទឹកសមុទ្រយ៉ាងម៉េចទៅក្អែកយោញាតញោមមានតែចំពោះនឹងឯងនាំគ្នាពំទឹកសមុទ្រនឹងចំពោះនឹងឯងម្នាក់បន្តិចម្នាក់បន្តិចចឹងទៅពំណាក៏ពំបើតយកទឹកសមុទ្រដោយចំពោះរបស់ខ្លួនរៀងរៀងខ្លួនហ្នឹងណាមួយថ្ងៃវល់ល្ងាចតាំងពីព្រលឹមទល់ប្រឡប់ទឹកសមុទ្រនៅតែមិនរីងដដែលណាមានសេចក្តីទុកសោកខ្លាំងណាស់ដោយសារតែការឆោតល្ងងរបស់ខ្លួនដោយសារតែការសោកស្ដាយចំពោះសត្វក្អែកញីដែលបានបាត់បង់ជីវិតទៅណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាអ្នកទាំងឡាយដែលរងទុក្ខព្រោះតែនាងមធុរៈបានិកាបាត់បង់ជីវិតនេះមិនមែនតែក្នុងកាលឥឡូវនេះទេសូម្បីក្នុងកាលពីមុនកាលដែលអ្នកទាំងឡាយកើតជាសត្វក្អែកក៏ធ្លាប់រងទុក្ខលំបាកដោយសារតែនាងមធុរៈបានិកានឹងដែរណាបានចុងបញ្ចប់នៃប្រជាដកនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងណាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយអាស្រ័យព្រៃគឺរាគៈតោសៈនិងមោហៈទើបដល់នៅសេចក្តីຕົកបែបនេះការដែលអ្នកទាំងឡាយកាត់ព្រៃនោះចេញទើបគួរពួកអ្នកនឹងជាអ្នករួចចាកផុតអំពីសេចក្តីຕົកដោយអាការៈយ៉ាងនេះណាញាតិញោមព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអ្នកទាំងឡាយដែលអាស្រ័យនឹងព្រៃគឺរាគៈតោសៈនិងមោហៈទើបទទួលរងនៅសេចក្តីទុក្ខបែបនេះទទួលរងនៅសេចក្តីទុក្ខសោកបែបនេះព្រោះអាស្រ័យនឹងព្រៃគឺកិលេសបានដល់រាគៈតោសៈនិងមោហៈណាបានព្រះអង្គសម្ដែងនៅបាទប្រគាថាជាបន្ត
្រង់សំដែងថាវគ្គណੰឆិនតថាមីរុក្ខੰវណៈតោជាយតីភយ៉ាំងឆេតវាវណੰវណៈខញ្ចៈនិព្វនាហោថាភិក្ខវោណាបានសេចក្តីថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកាត់កិលេសដូចជាព្រៃឈើចេញចូលកំកាប់ដើមឈើព្រោះភ័យកើតអំពីកិលេសដូចជាព្រៃណាព្រោះភ័យកើតអំពីកិលេសដូចជាព្រៃមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកាត់កិលេសដូចជាព្រៃផងកិលេសដូចជាដើមឈើដុះនៅក្នុងព្រៃផងហើយចូលជាអ្នកកុំមានកិលេសដូចជាព្រៃឡាយណាព្រះអង្គសំដែងនៅព្រះគាថាយ៉ាងដូចនេះឯងហើយព្រះអង្គបានសំដែងតទៅទៀតថាព្រោះថាកិលេសដូចជាដើមឈើដុះក្នុងព្រៃរបស់នរជនសូម្បីមានប្រមាណតិចក៏ដោយបើកាត់មិនដាច់ក្នុងពួកនារីដរាបណានរជននោះឯងតែងមានចិត្តជាប់ជំពាក់ចំពោះក្នុងពួកនារីដូចកូនគោនៅកំពង់បើដោះតែងមានចិត្តជាប់ជំពាក់នឹងមេរបស់វាដរាបនោះណាព្រះអង្គសំដែងនៅបាទនៃព្រះគាថាណាចំនួន2ព្រះគាថានេះណាប្រារព្ធចំពោះព្រះថេរៈដែលបួសចាស់ទាំងឡាយណាព្រះអង្គសំដែងថាអ្នកទាំងឡាយចូលកាត់កិលេសដូចជាព្រៃឈើចេញប៉ុន្តែព្រះអង្គហាមប្រាមមិនឲ្យកាប់ដើមឈើទេណាព្រះអង្គប្រៀបធៀបឧបមាកិលេសរាគៈតោសៈនិងមោហៈនឹងដូចជាព្រៃឈើណាឲ្យកាប់នៅកិលេសឲ្យកាត់នៅកិលេសដូចជាព្រៃឈើចេញប៉ុន្តែកុំកាប់នៅដើមឈើទាំងឡាយព្រោះហេតុអីទៅព្រោះភ័យកើតអំពីកិលេសដូចជាព្រៃណាភ័យទាំងឡាយណាញាតិញោមមានភ័យអំពីការកើតភ័យអំពីការចាស់ភ័យអំពីការឈឺភ័យអំពីការស្លាប់ព្រោះតែអាស្រ័យភ័យកើតអំពីកិលេសដូចជាព្រៃនឹងឯងណាចឹងហើយបានជាព្រះសម្មាសម្ពុទ្ធប្រងឲ្យកាត់នៅព្រៃទាំងអស់នោះចេញណាកាត់នៅព្រៃទាំងអស់នេះគឺព្រៃបានដល់ព្រៃរាគៈព្រៃតោសៈនិងព្រៃមោហៈហើយព្រះអង្គខ្លាចក្រែងថាភិក្ខុទាំងឡាយដែលជាប្រធារៈបួសចាស់ហ្នឹងលោកទៅតែបួសថ្មីណាទៅតែចូលមកកាន់សាសនារបស់ព្រះអង្គថ្មីថ្មោងមិនយល់នៅក្នុងអត្ថន័យខ្លឹមសារនៃព្រះធម៌ទេសនារបស់ព្រះអង្គទៅព្រះអង្គសំដែងថាអ្នកទាំងឡាយចូលកុំកាប់ដើមឈើណាព្រះអង្គមិនឲ្យកាប់ដើមឈើទេណាដែលព្រះអង្គឲ្យកាត់ដើមឈើក្នុងទីនេះគឺកាត់កិលេសឯណោះទៅវិញទេឲ្យផ្ដាច់នៅកិលេសផ្ដាច់នៅរាគៈផ្ដាច់នៅតោសៈផ្ដាច់នៅមោហៈដែលប្រៀបដូចជាព្រៃណាព្រៃណាពរញាតញោមស្គាល់ហើយព្រៃឈើហ្នឹងណាឈើដែលដុះយូរហើយຕົកដូចជាព្រៃណាហើយឈើដែលទើបនឹងដុះថ្មីថ្មីខាងក្រោយទៀតຕົកដូចជាឈើដែលអាស្រ័យនៅក្នុងព្រៃនឹងឯងណាឈើដែលអាស្រ័យនៅក្នុងព្រៃនោះប្រងឲ្យកាត់នៅព្រៃទាំងអស់នោះចេញហើយដើម្បីកុំឲ្យមានភ័យតទៅទៀតណាហើយព្រះអង្គសម្ដែងថាកាលណាបើចិត្តរបស់អ្នកទាំងឡាយណានៅជាប់ជំពាក់នឹងមាតុក្រៀមជាប់ជំពាក់នឹងពួកនារីទាំងឡាយ
កាត់មិនអស់នៅកិលេសរាគៈទោសៈនិងមោហៈទេណាចិត្តរបស់អ្នកទាំងឡាយនៅតែញាប់ញ័រនៅតែមានការសោយសោកណានៅតែមានការជាប់ជំពាក់ព្រះអង្គប្រៀបធៀបដូចជាកូនគោដែលជាប់ជំពាក់នឹងមេគោណាក៏កូនគោដែលមិនទាន់លែងបើដោះនឹងតែងតែជាប់ជំពាក់នឹងមេរបស់វាណាមិនទាន់ដាច់អាឡ័យអំពីមេរបស់វាទេដោយសារអីដោយសារតែវាមិនទាន់លែងបើដោះយ៉ាងណាសត្វលោកណាដែលមិនទាន់លះកិលេសដាច់អស់ជាសមុច្ឆេទដោយអរិយមគ្គទី4គឺអរហត្តមគ្គទេតែងតែមានការសោយសោកណាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធប្រអងសម្ដែងឲ្យមានការកាត់នៅកិលេសទាំងអស់ហ្នឹងដែលប្រៀបដូចជាព្រៃណាប៉ុន្តែព្រះអង្គសម្ដែងណាបញ្ជាក់បន្ថែមថាមិនត្រូវកាត់នៅព្រៃឈើទេណាចម្រើនពរឥឡូវដល់ពេលហើយញាតិញោមណាញាតិញោមបានឱកាសសម្រាប់ហើយអាត្មាក៏សូមចម្រើនពរលាប៉ុណ្ណឹងចម្រើនពរសម្ដែងព្រះធម៌រយៈពេល1ម៉ោងកន្លះណាបានជាប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទណាដែលបានស្ដាប់ព្រះធម៌នៅក្នុងទីនេះផងបានជាប្រយោជន៍សម្រាប់ញាតិញោមពុទ្ធបរិស័ទដែលបានស្ដាប់ព្រះធម៌តាមរលកធាតុអាកាសវិទ្យុណាតាមខ្សែអាប់សំឡេងព្រះធម៌ហ្នឹងណាចម្រើនពរហ្នឹងហើយមុននឹងបញ្ចប់នៅព្រះធម៌ទេសនាក្នុងឱកាសនេះខ្ញុំព្រះករុណាអាត្មាភាពសូមបូកប្រមូលនៅបុណ្យកុសលទាំងពីរផ្នែកណាទាំងធម្មទាននិងអមិសទានណាបត្តិទានជូនចំពោះណាសូមឧទ្ទិសបុណ្យកុសលទាំងអស់នេះជូនចំពោះលោកឧបាសកយុនយើនណាចម្រើនពរលោកឧបាសកយុនយើនដែលបានធ្វើការលកិរិយាអំពីលោកនេះទៅកាន់ប្រាក់លោកខាងនេះអស់រយៈពេល3ឆ្នាំហើយណាព្រមទាំងពពួកញាតិទាំងអស់ណាញាតិទាំង7សន្តានញាតិនៅក្នុងសង្សារវដ្តណាសូមពពួកញាតិទទួលត្រេកអរទទួលអនុមោទនានៅបុណ្យកុសលនេះឲ្យបានច្រើនទាំងអស់គ្នាណាទទួលអនុមោទនាបុណ្យឲ្យបានគ្រប់គ្រប់គ្នាកាលណាបើបានទទួលអនុមោទនាបុណ្យហើយសូមឲ្យបានរួចចាកផុតអំពីសេចក្តីទុក្ខសោកណាបានទៅកាន់សុគតិភពសោយនៅសម្បត្តិទិព្វទាំងឡាយជាភយោភាពតរៀងទៅហើយម្យ៉ាងទៀតក៏សូមជូនបុណ្យជូនកុសលដល់លោកយាយលោកតាពុទ្ធបរិស័ទទាំងអស់គ្នាណាដែលជាលោកអ្នកម្ចាស់ផ្ដើមបុណ្យញាតិញោមពុទ្ធបរិស័ទដែលជាភ្ញៀវកតញ្ញូដែលបានអញ្ជើញមករួមជះថ្លារួមត្រេកអររួមអនុមោទនាក្នុងពិធីបុណ្យនេះទាំងប៉ុន្មានសូមទទួលបានចំណែកបុណ្យចំណែកកុសលនឹងស្មើគ្នាញាតិញោមណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាបុណ្យណាការសម្ដែងព្រះធម៌ក្នុងពិធីបុណ្យខួបគម្រប3ឆ្នាំឧទ្ទិសកុសលផលទានជូនលោកឧបាសកយុនយើនក្នុងវេលាឱកាសនេះក៏ល្មមសំតាមពេលវេលានឹងបញ្ចប់អេវ៉ាំងណាចម្រើនពរសូមអនុមោទនាសូមអនុមោទនាស្ដាប់ព្រះធម៌សូមអនុមោទនាញាតិញោមណាចម្រើនពរនៅក្នុងថ្ងៃនេះគឺជាទិវាមួយប្រកបដោយអ្នកខត្តរិទ្ធ
ប្រកបដោយមង្គលសិរីសួស្តីដ៏ឧត្តមដែលពុទ្ធបរិស័ទទាំងអស់គ្នាបានឱកាសពេលវេលាប្រារព្ធធ្វើជាពិធីបុណ្យណាបុណ្យរបស់យើងដែលប្រារព្ធធ្វើនៅក្នុងថ្ងៃនេះគឺបុណ្យចម្រើនព្រះជន្មបុណ្យបច្ច័យ4ពុទ្ធាភិសេកនិងដាពិស្ដាណាជូនចម្ពោះឧបាសិកាញឹមញាប់និងឧបាសិកាញឹមឌៀបត្រូវជាម្ដាយនិងឧបាសិកាប៉លធោត្រូវជាម្ដាយមីងណារបស់យើងខ្ញុំទាំងអស់គ្នាដែលត្រូវជាកូនកូនប្រសាណាចៅប្រុសចៅស្រីទាំងអស់គ្នាបានមូលមតិគ្នាជាឯកច្ឆន្ទប្រារព្ធធ្វើជាពិធីបុណ្យចម្រើនប្រជញ្ញបុណ្យបច្ច័យ4ណាពុទ្ធាភិសេកនិងដាពិស្ដាដើម្បីជាកិច្ចតបស្នងសងគុណណាដល់ឧបាសិកាញឹមញាប់ឧបាសិកាញឹមឌៀបនិងឧបាសិកាប៉លធោដែលលោកអ្នកទាំងអស់គ្នាកំពុងតែមានជន្មមាយុរស់នៅសពថ្ងៃនេះណានេះមួយផ្នែកមួយផ្នែកទៀតដើម្បីឧទ្ទិសកុសលផលទាននេះជូនទៅដល់បុព្វការីជនទាំងឡាយមានមេត្តាបៃតាជីដូនជីតាញាតិកានៅក្នុងសង្សារវដ្តញាតិទាំង7សន្តានហើយជាពិសេសគឺឧទ្ទិសជូនលោកឧបាសកប៉ាល់អ៊ុនឧបាសកកឹមឈឿនដែលបានលាចាកលោកនេះទៅកាន់ប្រាក់លោកខាងនាយហើយនោះពិធីបុណ្យរបស់យើងគឺប្រារព្ធធ្វើនៅគេហដ្ឋានឧបាសិកាញឹមឌៀបដែលស្ថិតនៅភូមិព្រែកកុយឃុំព្រែកកុយស្រុកកងមាសខេត្តកំពង់ចាមណាអស់លោកលោកស្រីនាងកញ្ញាពុទ្ធបរិស័ទលោកតាលោកយាយណាញោមញាតទាំងអស់ដែលបានរៀបរាប់ឈ្មោះមកនេះគឺជាលោកអ្នកសពបរោះមានចិត្តបុណ្យណាជាកូនចៅប្រុសស្រីដែលមានទឹកចិត្តកតញ្ញូកតវេទីចំពោះលោកអ្នកដ៏មានគុណគឺមេដាបេដាបានបំពេញនៅកិច្ចណាកតញ្ញូគោរពបំរើមេដាបេដាទៅតាមតួនាទីរបស់កូនប្រុសស្រីណាដែលត្រូវតបស្នងសងគុណមេដាបេដាហើយប៉ុន្តែទឹកចិត្តសទ្ធាជ្រះថ្លាចំពោះគុណរបស់មេដាបេដាមិនទាន់អស់ប៉ុណ្ណឹងទេថ្ងៃនេះក៏បានជួបជុំគ្នាប្រារព្ធធ្វើជាពិធីបុណ្យចម្រើនប្រជញ្ញបុណ្យបច្ច័យ4ណាបុណ្យពុទ្ធាភិសេកនិងដាពិស្ដា7ចប់ណាញាតិញោមណាក្នុងគោលបំណងចម្រើនជន្មមាយុជូនឧបាសិកាដែលត្រូវជាម្ដាយណាត្រូវជាម្ដាយមីងហើយក៏ដើម្បីឧទ្ទិសកុសលផលទានជូនដល់បុព្វការីជនទាំងឡាយផងដែរហើយជាពិសេសមួយទៀតគឺដើម្បីជាបុណ្យកុសលផ្ទាល់ខ្លួនណាបុណ្យកុសលសម្រាប់ពុទ្ធបរិស័ទទាំងអស់គ្នាជាកូនចៅប្រុសស្រីណាដែលកំពុងរស់នៅសពថ្ងៃហ្នឹងគឺត្រូវការសន្សំបុណ្យកុសលណាត្រូវការប្រមូលដោតក្រងបុណ្យកុសលដើម្បីជាអរិយទ្រព្យជាកំណប់បុណ្យជាទីពឹងទីរលឹកដល់ប្រសាទាំងក្នុងបច្ចុប្បន្នជាតិនេះក៏ដូចជាជាតិបន្តបន្តតទៅដែលយើងទាំងអស់គ្នាត្រូវត្រាច់រងគាត់ឆ្លងកាត់វាលវត្តដ៏សង្សារវែងឆ្ងាយណាឆ្លងកាត់ភពតូចនិងភពធំដរាបណាមិនទាន់ដល់ព្រះនិព្វាននៅឡើយគឺត្រូវការទីពឹងទៅលើបុណ្យកុសលទាំងអស់នឹងឯង
ណាមុននឹងសម្ដែងព្រះធម៌ក្នុងពេលនេះខ្ញុំព្រះករុណាអាត្មាភាពទាំងពីររូបសូមធ្វើការខន្តីអភ័យទោសអំពីសំណាក់ព្រះករុណាលោកម្ចាស់គ្រប់ព្រះអង្គលោកយាយលោកតាពុទ្ធបរិស័ទបងប្អូនរួមជាតិទាំងអស់គ្នាក្រៃលោកខ្ញុំព្រះករុណាអាត្មាភាពបានសម្ដែងព្រះធម៌ទៅហើយពុទ្ធបរិស័ទនិងបងប្អូនរួមជាតិទើបបានស្ដាប់កម្មវិធីធម្មទេសនាដែលបានទទួលការជួយឧបត្ថម្ភដ៏ថ្លៃថ្លាពីសំណាក់លោកអ្នកសប្បុរសដែលមានចិត្តបុណ្យជាច្រើនរូបសូមមេត្តារង់ចាំស្ដាប់កម្មវិធីនេះនៅថ្ងៃស្អែកតាមពេលវេលានិងម៉ោងដដែលដោយមេត្រីសូមអរព្រះគុណនិងសូមអរគុណ។